បាទប្រិមិត្តទូទាំងសង្គមជនជាទីគោរពដែលនិយមមកធ្វើការតាមដានអង្គភាពព័ត៌មាន TV Facebook មានហេតុការណ៍ភ័យផ្អើលយ៉ាងអនោចកធមមួយបានកើតឡើងដោយសារតែបរិសុវ័យចំណាស់ម្នាក់បានអង្គុយស្លាប់បាទនៅលើរទេះលុញបង្កការភ័យផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋរាយការណ៍ទៅកាន់កម្លាំងសមត្ថកិច្ចបានចុះមកដល់ទីតាំងខាងលើនេះផងដែរហើយលោកតាវ័យចំណាស់ខាងលើនេះមានវ័យប្រមាណជា60ទៅ70ឆ្នាំបណ្ដាលឲ្យគាត់ស្លាប់នឹងបាទគឺផ្កាប់មុខនៅមុខរទេះរុញផ្ទាល់តែម្ដងហើយមកទល់ពេលនេះគឺមិនទាន់មានក្រុមគ្រួសារសាច់ញាតិក៏បានមកដល់ទីតាំងខាងលើនេះទេហើយកម្លាំងសមត្ថកិច្ចជំនាញមូលដ្ឋាននៃប៉ុស្តិ៍រដ្ឋបាលសង្កាត់ទួលស្រៃព្រៃទី2ក៏ដូចជាកម្លាំងសមត្ថកិច្ចជំនាញផ្នែកចក្ខុនិងកសោវិច័យនៃស្នងការដ្ឋាននគរបាលរាជភ្នំពេញបានចុះមកដល់ទីតាំងខាងលើធ្វើការហុំព័ទ្ធនិងធ្វើកសោវិច័យទៅលើសាកសពលោកតាវ័យចំណាស់ខាងលើផងដែរយើងអត់ទាន់ដឹងថាការស្លាប់របស់គាត់នេះដោយគាត់មិនមានក្រុមគ្រួសារមើលថែដិតដល់បណ្ដាឲ្យគាត់ដាច់បាយរហូតដល់ស្លាប់នៅក្រោមដើមឈើឬក៏គាត់បាទមានជំងឺប្រចាំកាយរហូតដល់ការស្លាប់បាទផ្កាប់មុខនៅមុខរទេះរុញយ៉ាងអនោចធម៌នៅត្រង់ចំណុចនឹងស្ទប់បាទចេនឡានេះផ្ទាល់តែម្ដងហើយក្នុងនាមយើងប្រព័ន្ធផ្សព្វផ្សាយក៏សូមចូលរួមរំលែកទុកយ៉ាងគេប្រាំមែនតើដល់ក្រុមគ្រួសារសាច់ញាតិនេះសពហើយគូឲ្យអណោយអធមមែនតើគាត់មានវ័យប្រមាណជា60ទៅ70ឆ្នាំបាទយើងមិនដឹងថាកូនគាត់ចិត្តទេដែលឆានយកឪពុកយកមកទុកចោលបណ្ដាលឲ្យបាទស្លាប់នៅក្រោមដើមឈើនៅទីតាំងខាងលើនេះឬក៏គាត់បាទមានអ្នករុញហើយបណ្ដាលឲ្យគាត់ស្លាប់នៅទីតាំងខាងលើនេះទុកគាត់ចោលតែម្ដងហើយយើងឃើញបច្ចុប្បន្នកម្លាំងសមត្ថកិច្ចជំនាញលោកបានមកដល់ទីតាំងខាងលើនេះហើយកំពុងតែធ្វើកសោវិច័យទៅលើសាកសពលោកតាវ័យចំណាស់ខាងលើដែលគាត់មានអាយុប្រហែលជា60ទៅ70ឆ្នាំហើយគាត់បាទមិនមកទល់ពេលនេះគឺមិនមានក្រុមគ្រួសារសាច់ញាតិបានមកដល់ទីតាំងខាងលើទេឥឡូវយើងតាមដានទស្សនវិជ្ជាទាំងស្រុងជុំវិញទីតាំងខាងលើនេះតាមមុនគាត់ក្លាបដល់និយាយឯងឃើញគាត់យកទូគឺអត់បានហ៎ទូគាត់ថាអងមែនអងអងអ្នកមានពូនេះចៅតែថាអត់និយាយមកម៉ែណាយាយឲ្យមកជួបគាត់ទេគាត់ខ្ញុំបង2ខ្ញុំបាំងអយបង2ចូលចាមកបាំងអយដល់ពេលខ្ញុំទៅអង្គុយនេះវាចូលអាម៉ោង3នេះអាអូនមកមើលថាគាត់ងាប់បាត់ហើយខ្ញុំគាត់ចង់ខំដល់ម៉ោង2ហ្នឹងគាត់មិនអស់ទៅដល់ម៉ោង2គាត់ទៅខំខំចែកទៅអាចាំឆ្លើយតាមហ្នឹងបន្តិចណាខ្ញុំយកអឺចឹងម៉ោង3ម៉ោង2ឃើញគាត់ដល់ទេទៅក៏គេផាត់ហោះអោយទៅម៉ោង2ក៏ស្រាប់តែ2ម៉ោងឡើយគុណអាអូននឹងទៅគឺថាហាច់ងាប់បាត់ហើយចាងាប់ម៉ោង3ហ្នឹងម៉ោង2អត់ទៅវិញមកដល់ម៉ោង2ខ្ញុំបាត់បាទប្រិមិត្តនេះបើតាមការបញ្ជាក់បឋមពីលោកយាយវ័យចំណាស់ម្នាក់ដែលគាត់នៅជិតទីតាំងកន្លែងកើតហេតុក៏បានបញ្ជាក់ហើយថាដោយសារតែឃើញលោកតាវ័យចំណាស់ខាងលើនេះបានអង្គុយបាទលើរទេះខាងលើនេះហើយក៏គាត់បានយកបាឡាំងដើម្បីធ្វើការបាំងនិងយកបាយឲ្យគាត់ហូបហើយស្រាប់តែមកទល់ដល់ពេលនេះទើបទទួលដំណឹងថាគាត់បានស្លាប់បាត់បង់ជីវិតហើយយើងមិនទាន់ដឹងថាគាត់មានឈ្មោះអីទេហើយស្រុកកំណើតនៅទីណាទេប្រិមត្តដោយសារតែយើងឃើញយ៉ាស្រ័យមកទល់ពេលនេះកម្លាំងសមត្ថកិច្ចកំពុងតែធ្វើការហូបពាត់ទីតាំងខាងលើដើម្បីរងចាំកម្លាំងសមត្ថកិច្ចជំនាញដើម្បីចុះមកដល់ទីតាំងខាងលើនេះផងដែរហើយគាត់យើងឃើញយ៉ាស្រ័យគឺស្លាប់ក្រោមដើមឈើនៅរទេះបាទរុញផ្ទាល់តែម្ដងហើយគាត់មានវ័យប្រមាណជា60ឆ្នាំតែ70ឆ្នាំហើយពេលប្រុសប្រិមត្តហើយជុំវិញទីតាំងកន្លែងកើតហេតុនេះគឺនៅតាមមកដោយនឹងផ្លូវ217បាទចំនឹងស្តុបចេនឡាដែលស្ថិតនៅក្នុងសង្កាត់ទួលស្វាយព្រៃទី2បាខណ្ឌបឹងកេងកងរាជភ្នំពេញជុំវិញករណីដែលភ្ញាក់ផ្អើលដោយសារតែលោកតាវ័យចំណាស់ម្នាក់បានអង្គុយបាទផ្កាប់មុខស្លាប់នៅតាមដងផ្លូវហើយក៏ត្រូវបានបងប្អូនប្រជាពលរដ្ឋរាយការណ៍ទៅកាន់កម្លាំងសមត្ថកិច្ចក៏បានចុះមកដល់ទីតាំងខាងលើនេះផងដែរហើយក្នុងនាមយើងប្រព័ន្ធផ្សព្វផ្សាយក៏សូមចូលរួមរំលែកទុកយ៉ាងគៀងក្រមមែនតើដល់ក្រុមគ្រួសារសាច់ញាតិនៃសពបាទ
សារតែបរោះវ័យចំណាស់ម្នាក់បានអង្គុយស្លាប់បើនៅលើរទេះលុញបង្កការភ័យផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋរាយការណ៍ទៅកាន់កម្លាំងសមត្ថកិច្ចបានចុះមកដល់ទីតាំងខាងលើនេះផងដែរហើយលោកតាវ័យចំណាស់ខាងលើនេះមានវ័យប្រមាណជា60ទៅ70ឆ្នាំបណ្ដាលឲ្យគាត់ស្លាប់នឹងបាទគឺផ្កាប់មុខនៅមុខរទេះរុញផ្ទាល់តែម្ដងហើយមកទល់ពេលនេះគឺមិនទាន់មានក្រុមគូសាសាច់ញាតិក៏បានមកដល់ទីតាំងខាងលើនេះទេហើយកម្លាំងសមត្ថកិច្ចជំនាញមូលដ្ឋាននៃប៉ុស្តិ៍រដ្ឋបាលសង្កាត់ទួលស្រៃព្រៃទី2ក៏ដូចជាកម្លាំងសមត្ថកិច្ចជំនាញផ្នែកចក្ខុនិងកសោវិច័យនៃស្នងការដ្ឋានนครบาลរាជភំពេញបានចុះមកដល់ទីតាំងខាងលើធ្វើការហុំព័ទ្ធនិងធ្វើកសោវិច័យទៅលើសាកសពលោកតាវ័យចំណាស់ខាងលើផងដែរយើងអត់តន់ដឹងថាការស្លាប់របស់គាត់នេះដោយគាត់មិនមានក្រុមគ្រួសារមើលថែដិតដល់បណ្ដាឲ្យគាត់ដាច់បាយរហូតដល់ស្លាប់នៅក្រោមដើមឈើឬក៏គាត់បាទមានជំងឺប្រចាំកាយរហូតដល់ការស្លាប់បាទផ្កាប់មុខនៅមុខរទេះរុញយ៉ាងអាណោចអាធមនៅត្រង់ចំណុចនឹងស្ទប់បាទចេនឡានេះផ្ទាល់តែម្ដងហើយក្នុងនាមយើងប្រព័ន្ធផ្សព្វផ្សាយក៏សូមចូលរួមរំលែកទុកយ៉ាងគេប្រាំមែនតើដល់ក្រុមគូសាសាច់ញាតិនេះសពហើយគូឲ្យអាណោចអាធមមែនតើគាត់មានវ័យប្រមាណជា60ទៅ70ឆ្នាំបាទយើងមិនដឹងថាកូនគាត់ចិត្តទេតែឆានយកឪពុកយកមកទុកចោលបណ្ដាលឲ្យបាទស្លាប់នៅក្រោមដើមឈើនៅទីតាំងខាងលើនេះឬក៏គាត់បាទមានអ្នករុញហើយបណ្ដាលឲ្យគាត់ស្លាប់នៅទីតាំងខាងលើនេះទុកគាត់ចោលតែម្ដងហើយយើងឃើញបច្ចុប្បន្នកំពុងសមត្ថកិច្ចជំនាញលោកបានមកដល់ទីតាំងខាងលើនេះហើយកំពុងតែធ្វើកសោវិច័យទៅលើសាកសពលោកតាវ័យចំណាស់ខាងលើដែលគាត់មានអាយុប្រហែលជា60ទៅ70ឆ្នាំហើយគាត់បាទមិនមកទល់ពេលនេះគឺមិនមានក្រុមគ្រួសារសាច់ញាតិបានមកដល់ទីតាំងខាងលើទេ